បាសិនជាលោកនេះនៅមានព្រាំងអាទិនអូនកុំគិតកុំគិតកុំគិតថាចិនបងបែកបាសបាសិនជាលោកនេះនៅតែមានដួងខាសូមមានស្នេហ៍មានស្នេហ៍មានស្នេហ៍អូនកុំអោសង្ឃឹមបងនឹងថ្នាក់ថ្នមថ្នាក់ថ្នមក្តីស្នេហ៍អោបបផាពេលប្រលឹមរីងស្រង់ញញឹមប្រងព្រំបាយសំសើមរាត្រីបាប្រងអែណាដាច់ចិត្តអឹងប្រណីបើរុំស្រីរុំស្រីល្អក្រៃវិស័យអំសារាបាននៅក្នុងលោកយើងនៅមានព្រះអង្គនិងព្រះចន្ទចិត្តបងនៅតែស្មោះលើរូបអង្គដែរបាសិនជាលោកនេះនៅមានព្រាំងអាទិនអូនកុំគិតកុំគិតកុំគិតថាចិនបងបែកបាបាសិនជាលោកនេះនៅតែមានដួងថាសូមមានស្នេហ៍មានស្នេហ៍មានស្នេហ៍អូនកុំអោសង្ឃឹមបងនឹងថ្នាក់ថ្នមថ្នាក់ថ្នមក្តីស្នេហ៍ហាអោបុប្ផាពេលប្រលឹមរីងស្រង់ញញឹមប្រងព្រំបាយសំសើមរាត្រីបាប្រងអែណាដាច់ចិត្តអឹងប្រណីបើរុំស្រីរុំស្រីល្អក្រៃវិស័យអំសារាល្អក្រៃវិស័យអំសារាបាននិយាយមែននារីខ្មែរស្អាត